ែលមានអត្តន័យនិងសារៈសំខាន់ខ្ពស់ណាស់សម្រាប់កម្ពុជាយើងគឺការតភ្ជាប់នេះនឹងអនុញ្ញាតឲ្យយើងទទួលបាននៅសេវាផ្នែកអ៊ីនធឺណិតលឿនជាងខ្លាំងជាងនិងមានការទុកចិត្តច្រើនជាងខ្ញុំលើកបញ្ហានេះគឺជាការឆ្លើយតបមួយចំណែកទៅនឹងបញ្ហាដែលគេបានលើកឡើងមកថ្មីនេះតកតងទៅនឹងការរដ្ឋបတ်ពីសំណាក់រាជរដ្ឋាភិបាលចំពោះសេវាអ៊ីនធឺណិតចំពោះការបញ្ចេញមតិតាមប្រព័ន្ធអ៊ីនធឺណិតនេះក៏វាពាក់ព័ន្ធទៅនឹងសេចក្តីព្រៀងច្បាប់ស្តីពីអូកាសកម្មតាមប្រព័ន្ធអ៊ីនធឺណិតឬក៏តាមអូកាសកម្មតាមប្រព័ន្ធបច្ចេកវិទ្យាព័ត៌មានគុំនិគមផងដែរហើយក្រសួងបេតិកភណ្ឌគួរតែគុំនិគមបានចេញនៅសេចក្តីបំភ្លឺមួយមាន3ចំណុចធំនៃការសន្និដ្ឋានមួយដែលបានចែកចាក់ដើមចែកផ្សព្វផ្សាយពីខាងខ្ញុំខ្ញុំមិនបកស្រាយឡើងវិញនៅសេចក្តីបំភ្លឺនេះទេប៉ុន្តែក្រុមតែជួមអតិថិជនមួយណាបើប្រសិនណាជារីករថយន្តបាល់មានកម្រិតនៅក្នុងការបិទបៀតព័ត៌មានតាមប្រព័ន្ធអ៊ីនធឺណិតដូចគេថាមែននោះតើប្រថយន្តបាល់ក្រសួងព្រៃនិងទូរគមនាគមន៍ខិតខំជំរុញឲ្យមានការវិនិយោគដូចថ្ងៃនេះក្នុងការតភ្ជាប់ប្រព័ន្ធអ៊ីនធឺណិតជាមួយនៅតំបន់ក្នុងលបឿនលឿនជាងក្នុងទំហំខ្លាំងជាងក្នុងកម្រិតមួយដែរទុកចិត្តច្រើនជាងនោះបានប្រយោជន៍អីនេះគឺពាក់ព័ន្ធនឹងចំណុចទី1ដែលខ្ញុំចង់ជំរាបជូនហើយក៏មានសេចក្តីបំភ្លឺរួចហើយផងដែរតើតើនឹងចំណុចទី2ដែលក៏ជាបញ្ហាក្តៅរគុកផងដែរគឺពាក់ព័ន្ធទៅនឹងសំណើរបស់អៃដមផៃស៊ីផាន់កន្លងថ្មីៗនេះកាលពីថ្ងៃសុក្រតាមរយៈលិខិតដែលមានលិខិតមួយផ្ញើទៅក្រសួងមហាផ្ទៃលិខិតមួយទៀតផ្ញើមកក្រសួងបរិស្ថាននិងទូរគមនាគមន៍សូមឲ្យអន្តរាគមន៍ចាត់វិធានការចំពោះជនទាំងឡាយដែលបានប្រើប្រាស់ប្រព័ន្ធអនឡាញដើម្បីជេរប្រមាថមើលងាយទៅដល់បុគ្គលនិងថ្នាក់ដឹកនាំរបស់រីករថៃបាល់ដតៃទៀតខ្ញុំបានឆ្លើយធ្វើប្រតិកម្មជាមួយនឹងកាសែត Cambodia Daily ពីម្សិលមិញហើយចុះផ្សាយព្រឹកនេះថាបញ្ហានេះវាពាក់ព័ន្ធទៅនឹងទស្សនវិជ្ជា2យ៉ាងទស្សនវិជ្ជាទី1គឺទស្សនវិជ្ជាខាងផ្លូវច្បាប់ទស្សនវិជ្ជាទី2គឺទស្សនវិជ្ជាខាងផ្នែកបច្ចេកទេសទស្សនវិជ្ជាផ្លូវច្បាប់ដោយអៃដមរដ្ឋមន្ត្រីក្រសួងព័ត៌មានខៀវកញ្ញរិទ្ធបានលើកឡើងផងដែរថាបើកាលណាជនរងគ្រោះដោយសារគេប្រមាថមើលងាយគេបង្ខូចគេប្តឹងទៅតុលាការហើយតុលាការយកករណីនោះមកចាត់ការហើយយល់ឃើញថាការជេរប្រមាថនោះពិតជាត្រូវមានទោសមែនរួចនេះក្នុងការនៃបើសិនរួចក៏ស្នើមកក្រសួងព្រៃឈើនិងទូរគមនាគមន៍ដើម្បីគឺមិនរកឲ្យឃើញនៅអ្នកដែលប្រព្រឹត្តទោសកំហុសទៅលើបុគ្គលនោះនោះក្រសួងព្រៃឈើនិងទូរគមនាគមន៍នឹងពិនិត្យលទ្ធភាពចាត់វិធានការតបទៅនឹងការបង្គាប់របស់តុលាការនេះគឺផ្នែកទស្សនវិជ្ជាច្បាប់ហើយទស្សនវិជ្ជាបច្ចេកទេសគឺវាពាក់ព័ន្ធវែងឆ្ងាយទៅនឹងអ្នកដែលម្ចាស់ IP នោះទៅវិញទេហើយបើសិនជាក្នុងករណី Facebook គឺវាមានការពាក់ព័ន្ធទៅនឹងការស្នើសុំអន្តរាគមន៍ពីម្ចាស់ Facebook ផ្ទាល់ឧទាហរណ៍គឺបានន័យថាគឺត្រូវធ្វើឡើងសុំទៅអាមេរិកហើយករណីបែបនេះមានកន្លងទៅមានមួយចំនួនដែរតែមិនទទួលបានលទ្ធផលអីជាដុំកពួនទេដោយសារតែម្ចាស់ Facebook គេមិនឆ្លើយតបទៅនឹងសំណើរបស់យើងនេះខ្ញុំចង់ជម្រាបជូនអំពីបញ្ហា2ដែលជាបញ្ហាក្តៅហ
ให้ได้กระซูงกับบานเถือกาเบาใสรุ่ยรอรุ่ยหายผ่องได้